ចាប់ប្រំទៅអំពីការថែរក្សាមាត់ថ្មីវិញម្ដងនៅក្នុងនោះមន្ទីរពេទ្យរំចង់ក៏បានធ្វើសន្និសីទស្ដីអំពីការលើកកម្ពស់វិស័យអតនសាស្ត្ររំចង់ចាដើម្បីលើកកម្ពស់ទៅលើបញ្ហាសុខភាពមាត់ថ្មីផងដែរចាសុខភាពមាត់ថ្មីគឺជារឿងសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបនៅក្នុងការធ្វើការប្រស័យតកតងគ្នាទៅវិញទៅមកហើយប្រការនេះហើយដែលមន្ទីរពេទ្យរំចង់គឺជាមន្ទីរពេទ្យដែលមានបទពិសោធន៍និងល្បីឈ្មោះ ជាមកភ័យឆ្នាំមកហើយបានរៀបចំសន្និសីទស្ដីអំពីការលើកកម្ពស់វិស័យតនសាសនៅកម្ពុជាដើម្បីលើកកម្ពស់សុខភាពមាត់ថ្មីលោកតនបណ្ឌិតទឹកហុងឈីចាលោកតនបណ្ឌិតទឹកហុងយីដែលជាប្រធានមន្ទីរពេទ្យចាមន្ទីរព្យាបាលមាត់ថ្មីរំចង់បានមានប្រសាសន៍ថានៅក្នុងរយៈពេលជាង 20 ឆ្នាំមកនេះមន្ទីរពេទ្យថ្មីរំចង់ចាមន្ទីរព្យាបាលថ្មីរំចង់បានដើរតួនាទីមួយយ៉ាងល្អដើម្បីថែរក្សាសម្រាប់ថ្មីរបស់អតិថិជនដែលធ្វើឲ្យអតិថិជនគ្រប់គ្រងមន្ទីរពេទ្យរបស់លោករហូតមកដល់ពេលបច្ចុប្បន្ន លោកបន្ថែមថាភារកិច្ចចម្រើននិងភាពជោគជ័យរបស់រំចង់គឺបានមកពីការខិតខំប្រឹងប្រែងជាមួយនឹងទស្សនវិស័យយូរអង្វែងរបស់ក្រុមតំណាងដើម្បីល្បីចាដែលបានធ្វើឲ្យអតិថិជនទាំងជាតិនិងអន្តរជាតិតែងតែគាំទ្រនិងចាត់ទុករំចង់ថាជាមន្ទីរពេទ្យថ្មីដ៏ល្អប្រចាំគ្រួសារមន្ទីរព្យាបាលមាត់ថ្មីរំចង់បានបង្កើតឡើងនៅក្នុងឆ្នាំ 1961ចាហើយរហូតដល់ពេលនេះគឺមានរយៈកាលជាង20ឆ្នាំហើយហើយព្រមទាំងបានកំពុងបម្រើការនៅសេវាមាត់ថ្មីនៅទូទាំងចានទូទៅនិងឯកទេសជូនទៅដល់ អតិថិជនគ្រប់ទិសទីផងដែរចាយើងក៏មានប្រសាសន៍របស់លោកតនបណ្ឌិតទិនហុងយីផងដែរចា